ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើវីដេអូមួយដើម្បីជាការចែករំលែកតកតងទៅនឹងបទពិសោធន៍ហួសចិត្តមួយដែលខ្ញុំបានជិះកង់3របស់ក្រុមហ៊ុន Grab ថ្ងៃនេះខ្ញុំមានការណាត់ជួបញ៉ាំអាហារជុំគ្នាជាមួយនឹងមិត្តភ័ក្តិដែលជាជនជាតិកូរ៉េក៏ដូចជាជនជាតិអាមេរិកហើយនឹងជនជាតិខ្មែរយើងមួយចំនួនហ្នឹងគឺនៅម្ដុំសារមន្ទីរជាតិហើយនៅពេលដែលញ៉ាំចប់ហ្នឹងម៉ោងប្រហែលជា8កន្លះជាងហ្នឹងគឺខ្ញុំបានហៅ Grab ដើម្បីជិះវិលត្រឡប់មកខាងពោធិ៍យុតុងវិញនៅពេលហ្នឹងខ្ញុំអង្គុយនៅលើកៅអីធម្មតាមួយដែលមិនមែនជារទេះរុញទេចា៎ហើយពីអ្នកបងអូនស្រីដែលគាត់មានពិការភាពធ្ងន់ម្នាក់ហ្នឹងក៏គាត់អង្គុយនៅលើកៅអីធម្មតាដែរហើយពេលដែល Grab មកដល់ហ្នឹងគឺគាត់នៅមិនចេះនៅមិនចំហៀងផ្លូវតែទល់មុខខ្ញុំហ្នឹងហើយខ្ញុំក៏បានខលហៅគាត់ដើម្បីឲ្យឆ្លងផ្លូវមកកន្លែងណាហើយគាត់ជិះទៅបបដៃឲ្យខ្ញុំទៅខ្ញុំថាខ្ញុំទៅអត់កើតទេបងឯងមកកន្លែងមកពេលហ្នឹងគាត់ក៏មកពេលដែលគាត់មកគាត់បន្ទោសខ្ញុំថាមិនចាំបាច់ខលហៅគាត់ទេគាត់តែឈរនៅចាំផ្លូវហ្នឹងទៅគឺគាត់ដឹងហើយហ្នឹងហើយបំពេញចិត្តទេខាន់សែលចោលទៅប៉ុន្តែពាក្យហ្នឹងខ្ញុំអត់បានលឺទេហ្នឹងហើយបងស្រីម្នាក់គាត់ជាអ្នកលឺតែពេលហ្នឹងខ្ញុំអត់បានលឺខ្ញុំក៏អត់បានចាប់អារម្មណ៍មិនដែរគាត់តែគិតថាគាត់និយាយអញ្ចឹងប្រហែលជាគាត់អត់ដឹងថាខ្ញុំពីការចាព្រោះខ្ញុំអត់បានអង្គុយនៅលើអតេះកង់3ទេព្រោះខ្ញុំអង្គុយនៅលើកៅអីផ្ទាល់ជាមួយនឹងបងអូនស្រីហ្នឹងក៏អត់មកដែរហើយពេលហ្នឹងក៏មិត្តភ័ក្តិខ្ញុំដែលជាជនជាតិកូរ៉េហ្នឹងគាត់3ខ្ញុំនិង3បងអូនស្រីហ្នឹងដាក់នៅលើកង់3រួមទាំងដាក់អតីតខ្ញុំមកគ្រឿងនៅលើនឹងផងដែរនៅពេលដែលចេញមកគឺគាត់បោកលឿនកឆក់កឆែងតណតណៃមែនតើហើយខ្ញុំឃើញសភាពអត់ស្រួលដោយសារបងអូនស្រីក្បែរខ្ញុំនឹងគាត់អង្គុយអត់ជាប់ណាខ្ញុំក៏បានសំណូមពរទៅគាត់ថាបងកុំបោកលឿនពេកព្រោះបងអូនស្រីដែលនៅក្បែរខ្ញុំនឹងគាត់អង្គុយអត់ជាប់ឯងសូមបងបោកញៀងបន្ថយល្បឿនជាងបន្តិចពេលហ្នឹងគាត់ខឹងខ្ញុំហើយគាត់បើកកង់3ហ្នឹងយកទៅចតមកជាហៀងគាត់ស្រែកគាត់ថាឲ្យខ្ញុំពួកខ្ញុំថាបងមិនពេញចិត្តទេចុះហើយណា booking ត្រឹម10000មកបញ្ជាក្បាលគាត់ធ្វើនេះធ្វើនោះចាគាត់ទិញកង់3តម្លៃ $4,000ណាគាត់ដាក់ទូរស័ព្ទល្អនៅក្នុងការរត់កង់3គាត់គ្មានមកត្រូវការអី booking 10000ហ្នឹងទេណាមកបញ្ជាគាត់ធ្វើអញ្ចឹងមកបញ្ជាគាត់ធ្វើអញ្ចឹងចាហើយរហូតដល់បងអូនស្រីហ្នឹងគាត់ក៏មានការព្រួយបារម្ភដែរព្រោះគាត់អត់មានអាទេសជីទេពេលហ្នឹងព្រោះខ្ញុំប្រើអាទេសមួយយកទៅហ្នឹងចាហើយខ្ញុំក៏នឹកឃើញណាបើតាមតែខ្ញុំខ្ញុំចោះហើយប៉ុន្តែតែឃើញបងអូនស្រីគាត់ចោះអត់កើតព្រោះដៃគាត់ហ្នឹងដៃគាត់ទាំងពីរហ្នឹងក៏គាត់អត់អាចធ្វើអីខ្លួនឯងបានដែរហ្នឹងហើយអញ្ចឹងគាត់ត្រូវការអ្នក3ត្រូវការអ្នកជួយសពគ្រប់បែបយ៉ាងអញ្ចឹងហើយខ្ញុំក៏នឹកឃើញថាធំហ្នឹងហើយខំមកសង្កត់ចិត្តអត់តជាមួយគាត់ទេព្រោះជីវៀងការមានបញ្ហាកាន់តែធ្ងន់ព្រោះខ្ញុំដឹងថាបើការណាតតមកតតាំងគ្នាទៅរឿងកាន់តែខ្លាំងឡើងហើយបងអូនស្រីហ្នឹងក៏គាត់មិនឲ្យខ្ញុំមកខ្ញុំក៏អត់មកធំខំថ្មីរហូតតែជីកមកតាមផ្លូវគឺគាត់នៅនិយាយដដែលតតែរហូតដល់គាត់ប្រើពាក្យថាខ្លាចងាប់ម៉េចណាចាគាត់ទិញកង់3តម្លៃ4000ដុល្លារណារួមទាំងគាត់ម្នាក់ទៀតជាអ្នកបើកបើសិនជាមានបញ្ហាទៅគឺគាត់មានបញ្ហាមុនពួកខ្ញុំទៅទៀតណាហើយគាត់និយាយធ្វើដូចរែងអាយុជីវិតខ្ញុំពីរនាក់ហ្នឹងមិនស្មើតម្លៃកង់3គាត់មួយអញ្ចឹងណាហ្នឹងហើយហើយគាត់ប្រើពាក្យធ្ងន់ធ្ងរហ្នឹងហើយតាមផ្លូវហូរហើយតែខ្ញុំអត់មកទេហ្នឹងហើយខ្ញុំអត់មកទេព្រោះខ្ញុំនៅឃើញថាធ្វើម៉េចធំមិនដល់ផ្ទះសិនចា៎រហូតមកដល់ចិត្តម្ដងពលជាតង់ជាផ្ទះហ្នឹងខ្ញុំក៏ខលហៅបងអូនប្រុសម្នាក់ចា៎តែគាត់នៅចិត្តកន្លែងគាត់ស្នាក់នៅចិត្តអង្ការខ្ញុំសួរថាគាត់នៅណាហើយឲ្យគាត់មកជួយដើម្បីជួយដាក់បងអូនស្រីគាត់ចោះហ្នឹងហើយពេលតែទៅដល់ហើយព្រោះខ្ញុំដឹងច្បាស់ថាគាត់មិនបីបងអូនស្រីនឹងចោះទេចា៎ព្រោះចរិតគាត់ឆេវឆាវតលងតងតាំងតាំងពីនោះមកទៅហើយពេលដែលខ្ញុំដាក់ទូរស័ព្ទចោះស្រាប់តែគាត់ថាឲ្យខ្ញុំទៀតគាត់ថាតេហៅកង់3ពីខាងណាមកជិះតទៀតក៏បានដែរចោះទៅនឹងក៏បានគាត់ដាក់ចោះឲ្យ
ាត់មិនយកលុយទេណាគាត់មិនត្រូវការលុយទេ10000ជាងមកបញ្ជាធ្វើនេះបញ្ជាធ្វើនេះអញ្ចឹងបងប្អូនគិតមើលមើលគាត់និយាយពាក្យហ្នឹងហ្នឹងហើយតាំងពីសារមន្ទីរជាតិរហូតមកដល់ពោធិ៍តំចាតែខ្ញុំធំស្ដាប់អត់តមួយគាត់ឯងហើយក្នុងចិត្តខ្ញុំសង្ឃឹមមែនតើណាខ្ញុំខ្ញុំធំខ្លាំងនៅពេលដែលមកដល់ចុះចាហើយចប់ត្រឡប់ទៅវិញអញ្ចឹងរឿងនេះខ្ញុំចង់សួរទៅដល់បងប្អូនទាំងអស់គ្នាចាដែលគាត់ប្រើពាក្យភាសាថាតម្លៃកង់3គាត់ណា4000ដុល្លារណាពួកខ្ញុំនឹងក៏ខ្លាចងាប់ម៉េចចាអញ្ចឹងចង់មានន័យថាតម្លៃជីវិតពួកខ្ញុំទាំងពីរអ្នកហ្នឹងវាអត់ស្មើកង់3គាត់4000ដុល្លារហ្នឹងមែនចង់មើលងាយអាយុជីវិតពួកខ្ញុំទាំងពីរអ្នកមែនធ្វើតែបើតែពួកខ្ញុំពិការក៏ពិតមែនណាបើនិយាយពីស្ដាយអាយុជីវិតក៏ដែររឿងស្ដាយវាស្ដាយព្រោះការស្លាប់មិនវិលវិញណាចាហើយពួកខ្ញុំមួយឆ្នាំមួយឆ្នាំក្នុងការធ្វើការមិនមែនអត់ប្រយោជន៍ណាខ្ញុំធ្វើការបម្រើផលប្រយោជន៍សង្គមចាខ្ញុំធ្វើការលើវិស័យពិការភាពណាខ្ញុំធ្វើការដើម្បីសង្គមមួយទាំងអស់គ្នាចាជីវិតខ្ញុំពិតជាថ្លៃខ្ញុំទទួលស្គាល់ថាខ្ញុំខ្លាចព្រោះជីវិតខ្ញុំមិនមែនទិញដូរបានស្រួលស្រួលទេចាអញ្ចឹងគាត់ប្រើវិសាហ្នឹងវាហួសហេតុដែលគាត់មិនឲ្យតម្លៃអាយុជីវិតពួកខ្ញុំហ្នឹងជារឿងមួយចំណែករឿងទី2គឺគាត់និយាយថា booking 10000សោះណាមកបញ្ជានេះបញ្ជានោះធ្វើមើលតែ100000ចាគាត់ប្រើវិសាបែបហ្នឹងហើយសួរថាខ្ញុំឲ្យតម្លៃសេវាទៅតាម Grab ដែលបានកំណត់ចាតម្លៃពីសារមន្ទីរជាតិមកពោធិ៍តុងគឺអស់12500ដូចដែលខ្ញុំបានបង្ហាញនៅក្នុង Facebook ហ្នឹងអញ្ចឹងចាអញ្ចឹងខ្ញុំឲ្យទៅតាមគោលការណ៍ខ្ញុំអត់មានសុំគាត់ជិះ free ទេមិនសមណាគាត់មកប្រើសម្ដីបែបហ្នឹងដាក់ពួកខ្ញុំឡើយចាហើយមួយទៀតបើគាត់និយាយអញ្ចឹងគាត់អត់សមរត់ផាសអាប់អីចឹងទេចាអត់អត់សមរត់ Grab អីចឹងទេកង់បីអីចឹងទេហើយបើគាត់រត់ទេសតគាត់គួរតែដាក់ណា booking ម្ដង100000 200000ចាឬក៏1000-2000ដុល្លារអីចឹងទៅអាហ្នឹងវាសមនឹងសម្ដីដែលគាត់និយាយណាខ្ញុំសូមឆ្លើយតបទៅវិញចាហើយចំណុចមួយទៀតខ្ញុំចង់ប្រាប់ថាក្នុងនាមខ្ញុំជាអតិថិជនចាទោះមានពិការភាពឬគ្មានពិការភាពក៏ខ្ញុំជាអតិថិជនខ្ញុំជិះខ្ញុំបង់ថ្លៃពេញខ្ញុំអត់បានសុំគាត់ទេគាត់គួរតែប្រើសម្ដីនិងអិរិយាបថឲ្យសមរម្យមិនគួរមកប្រើប្រមាថអាយុជីវិតណាបែបនេះទេហើយការបើកបររបស់គាត់ទៀតសោតអត់មានបើកមកស្រួលទេមកដល់ទីតាំងហ្នឹងកាច់ឆក់កាច់ឆែងតាមណាត់តណៃនិយាយពីខ្ញុំដៃមកជាហៀងឲ្យប្អូនស្រីហ្នឹងមកជាហៀងទប់ខ្លួនឯងផងចាហើយគាត់បើកអិរិយាបថគាត់អូបើឃើញសាហាវមិនចាញ់ក្មេងស្ទៀវដែលជិះប្រណាំងគ្នាមកនេះចាហើយគាត់ជិះកង់3ដែលពួកខ្ញុំពិការជិះហ្នឹងហើយចាគាត់បានគិតពីសុខភាពពួកខ្ញុំទេចាចំណុចមួយទៀតអ្វីដែលជាកត្តាព្រួយបារម្ភរបស់ខ្ញុំធំបំផុតខ្ញុំពួកខ្ញុំតែងតែចង់ធ្វើការផ្សព្វផ្សាយជាមួយបងប្អូនជនមានពិការភាពឲ្យគាត់មានសេចក្តីក្លាហានចេញមកខាងក្រៅចាហើយអង្គការជាច្រើនរួមទាំងក្រសួងផងដែរលើកទឹកចិត្តជនពិការឲ្យចេញមកខាងក្រៅហើយបើគាត់ចេញមកខាងក្រៅជួបកង់3ជិះកង់3ម៉ាក់ម៉ាក់ហ្នឹងគឺតើគាត់ហ៊ានទេណាក្នុងនាមខ្ញុំមានបទពិសោធន៍លើវិស័យពិការភាពខ្ញុំមានកម្លាំងចិត្តរឹងមាំខ្លួនឯងចាជួបបញ្ហាប៉ុណ្ណឹងខ្ញុំហ៊ានជំនះខ្ញុំតតាំងបានចុះសម្រាប់អ្នកដែលគាត់មានពិការភាពហើយគាត់មានបទពិសោធន៍ជិះម្ដងពីរដងហើយគាត់ជួបតកង់បែបហ្នឹងសួរតើគាត់ភ័យខ្លាចយ៉ាងណាហើយគាត់ហ៊ានចេញមកខាងក្រៅទៀតទេចាអរិយាប័ត្រកង់3ម្នាក់ហ្នឹងបើគិតទៅវាផលប៉ះពាល់ធំសម្រាប់បងប្អូនជនមានពិការភាពបើគាត់ជិះហើយគាត់មានបទពិសោធន៍ដូចខ្ញុំអញ្ចឹងគឺគាត់អាចនឹងមិនហ៊ានចេញក្រៅទៀតទេហើយគាត់នឹង
ມັນອາດទៅທາງນາບານຄືគាត់នៅតែក្នុងផ្ទះអស់មួយជីវិតអញ្ចឹងមេថាអនាគតរបស់ជនពិការម្នាក់ដែលគាត់នៅក្នុងផ្ទះមួយជីវិតគឺដោយសារតការពាក្យសម្ដីគាត់ការប្រើបែបហ្នឹងចា៎នេះជាអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតនិងពិចារណាឡើងវិញហើយក្នុងនោះដែរខ្ញុំចង់សំណពរចា៎ទៅដល់បងប្អូនទាំងអស់ដែលជួបបញ្ហាដូចខ្ញុំសូមមេត្តាជួយចែករំលែកបន្តគ្នាចា៎ហើយសូមឲ្យមានការគ្រប់គ្រងនៅក្នុងការផ្លាស់ប្ដូរនៅអេរិយាប័តចាប់តកងកង3តែគាត់មិនល្អបែបនេះហើយក្នុងករណីដែលខ្ញុំនិយាយនេះចាគឺខ្ញុំមិនបានផ្ដោតទៅលើបងបងឬក៏បងប្អូននៃគាត់បើកកង3ទាំងអស់ទេគឺខ្ញុំសូមផ្ដោតតែលើតែអ្នកដែលគាត់បើកមិនល្អតែប៉ុណ្ណោះសម្រាប់អ្នកដែលគាត់បើកកង3ល្អផ្ដល់សេវាកម្មល្អនិងមានទំនាក់ទំនងល្អខ្ញុំសូមអរគុណហើយខ្ញុំក៏ពិតជាមានការកោតសរសើរចំពោះពួកគាត់ព្រោះកន្លងមកខ្ញុំពិតជាជួបតែតកងដែលល្អល្អតើតែលើកនេះទេដែលខ្ញុំជួបតកងមិនល្អហើយខ្ញុំនិយាយនេះគឺសម្ដៅទៅលើតកងដែលមិនល្អនេះឯងចា៎ហើយក្នុងនោះដែរខ្ញុំមានការព្រួយបារម្ភចំពោះទៅលើក្រុមហ៊ុន Grab ដែរគាត់អាសាមានអតិថិជនជាច្រើនមួយចំនួនដែលគាត់និយាយបែបហ្នឹងចា៎តែគាត់គាត់អត់មានអ្នកខ្លះគាត់មិនបានប្រតិកម្មអីដូចខ្ញុំទេហ្នឹងហើយគាត់សង្ងំលាក់ទុកអញ្ចឹងខ្ញុំគាត់ថាខ្ញុំក៏អត់ចង់និយាយដែរប៉ុន្តែបើខ្ញុំមិននិយាយណាបទពិសោធន៍ដែលខ្ញុំជួបវានៅតែជាបទពិសោធន៍វាអត់មានការដោះស្រាយដូច្នេះហើយអ្វីដែលខ្ញុំលើកគឺជាទុកកង្វល់ជាបញ្ហាចាដែលខ្ញុំចង់បង្ហាញទៅដល់អ្នកទាំងអស់គ្នាជាពិសេសក្រុមហ៊ុន Grab ចាជាអ្នកដែលទទួលផ្ដល់សេវាកង3ខ្ញុំដឹងថាអតិចរិតតកង់ម្នាក់នេះគឺជាអតិចរិតផ្ទាល់ខ្លួនមិនតាក់ទងជាមួយនឹងក្រុមហ៊ុន Grab ទេប៉ុន្តែគាត់គឺជាមនុស្សម្នាក់ចាដែលបម្រើការឲ្យក្រុមហ៊ុន Grab ដូច្នេះគឺវាប៉ះពាល់ទៅដល់ក្រុមហ៊ុន Grab អញ្ចឹងក្រុមហ៊ុន Grab អាចនឹងបាត់បង់គេឈ្មោះដោយសារតែអ្នកបើកបររបស់គាត់ម្នាក់ហ្នឹងដូច្នេះសូមក្រុមហ៊ុន Grab មេតាដោះស្រាយចាបើសិនជាបានឃើញវីដេអូនេះហើយចាមេតាដោះស្រាយជាបន្តព្រោះខ្ញុំគិតថាវាមិនមែនជាករណីល្អហើយក៏វាមិនមែនជាករណីដែលគួរតែស្ងប់ស្ងាត់ដែរចាហើយក្នុងនោះដែរបងបងកង់3ក៏ដូចគ្នាដែរក៏សូមមេតាជួយរក្សាអិរិយាបថល្អទំនាក់ទំនងល្អជាមួយនឹងអតិថិជនមិនមែនថាសម្រាប់តែខ្ញុំជាជនពិការភាពចាត្រូវការពិសេសជាងគេទេបន្តខ្ញុំតើការឲ្យណាអ្នកបម្រើសេវាទាំងអស់ចាមេតាផ្ដល់សេវាដែលល្អសម្រាប់អតិថិជនរបស់ខ្លួនចាព្រោះក្នុងនាមហ្នឹងខ្ញុំក៏ជាអតិថិជនម្នាក់ដែរបើតើខ្ញុំពិការមែនប៉ុន្តែខ្ញុំជិះចានៅក្នុងការហៅ app ហើយខ្ញុំបង់នៅថាវិការចាផ្ដល់សេវាទៅតាមអ្វីដែល app បានកំណត់ចាអត់បានសុំជិះ free ទេដូច្នេះសូមមេតាដល់សិទ្ធណាចាផ្ដល់កិត្តិយសឲ្យអតិថិជនចាហើយគោរពគ្នាទៅវិញទៅមកជាពិសេសគឺការផ្ដល់សេវាសម្រាប់អតិថិជនគឺសំខាន់ចាដូច្នេះខ្ញុំសូមសំណូមពរទៅដល់បងបងកង3ជាថ្មីម្ដងទៀតចាទាំងអស់គ្នាមិនថាក្រុមហ៊ុន Grab ណាថាដា PassApp ឬក៏ក្រុមហ៊ុន Vigo អីទេចាឬក៏អ្នករត់កង3ធម្មតាដែលមិនជាប់ App ក៏ដោយចាទុបីពីការក៏ដោយឬមិនពីការក៏ដោយសូមផ្ដល់នៅទំនាក់ទំនងល្អនៅពាក្យសម្ដីល្អល្អអិរិយាបថក្នុងនាមក្រុមសិលធម៌ជាប្រជាពលរដ្ឋខ្មែរម្នាក់ចាសូមមេត្តាជួយបម្រើនៅសេវាកម្មមួយនេះឲ្យបានល្អដើម្បីប្រទេសជាតិយើងទាំងអស់គ្នាផងដែរចាព្រោះបើអ្នកបើកកង់3អញ្ចឹងប៉ះភ្ញៀវបរទេសអីគាត់ជិះណាហើយមានអិរិយាបថតាមម៉ាក់ហ្នឹងងាប់ហើយចាខ្មាស់គេហើយក្នុងនាមខ្ញុំតាំងពីអ្នកដែលជាជនពិការជិះរទេះរុញហើយខ្ញុំមានបទពិសោធន៍ហ្នឹង
ខ្ញុំសូមសម្ដែងថាខ្ញុំពិតជាមិនពេញចិត្តតបទៅសោះហើយខ្ញុំពិតជាត្រូវការការអន្តរាគមន៍ពីក្រុមហ៊ុន Grab ចាក៏ដូចជាភិក្ខីពាក់ព័ន្ធណាចាអង្គការឬក៏ក្រសួងដែលធ្វើការលើវិស័យពិការភាពចាដែលបានលើខ្ញុំនិយាយតកតងទៅនឹងអ្វីដែលជាបញ្ហារបស់ពួកខ្ញុំផ្ទាល់ជីកង3នាថ្ងៃនេះក៏សូមជួយអន្តរាគមន៍ចាដើម្បីធ្វើការផ្លាស់ប្ដូរទាំងអស់គ្នាឲ្យស្របទៅតាមច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការចាព្រោះបើសិនជាការផ្ដល់សេវាជីណាមិនល្អជនពិការច្បាស់ជាមិនហ៊ានចេញក្រៅទេចាដូច្នេះសូមមេត្តាគិតគូរជាថ្មីម្ដងទៀតហើយក្នុងនាមខ្ញុំជាជនពិការក៏មានសិទ្ធិមានកិត្តិយសចាខ្ញុំក៏ត្រូវការសេវាកម្មល្អល្អដែរចាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងជាការចែករំលែកហើយបើសិនជាមានការប៉ះពាល់យ៉ាងណាក៏សូមមេត្តាអធិស្ស្រ័យខ្ញុំគ្រាន់តែធ្វើការចែករំលែកទៅតាមស្ថានភាពជាក់ស្ដែងហើយខ្ញុំចង់សួរសំណួរតែមួយចង់ក្រោយទៅដល់អតិថិជនគ្រាន់តែសំណុំពរសូមឲ្យគាត់ដោយប្រើពាក្យថាបងសូមបើកឲ្យរៀងយឺតជាងនឹងបន្តិចព្រោះបងអូនស្រីម្នាក់នឹងអង្គុយជាប់ខ្ញុំហ្នឹងគាត់អត់អង្គុយអត់ជាប់ទេគ្រាន់តែសំណុំពរខ្ញុំដោយប្រើពាក្យសម្ដីបែបហ្នឹងទៅកាន់គាត់អញ្ចឹងហើយតែគាត់និយាយថាខ្ញុំបញ្ជាក្បាលគាត់ធ្វើនេះធ្វើនោះចាតើសមទេតើអ្វីដែលគាត់និយាយហ្នឹងត្រឹមត្រូវទេចាសូមអរលោកលោកស្រីជួយជាយោបល់ទាំងអស់គ្នាសម្រាប់ខ្ញុំចាអញ្ចឹងខ្ញុំមានប៉ុណ្ណឹងអរគុណច្រើន